លិខិតសាវមិនបានឆ្នាំ2030អង្គលិសនឹងបញ្ជូនមនុស្សជំនួយទៅប្រយុទ្ធនៅលើសមរភូមិមេតបអង្គលិសលោកខូលិនបាននិយាយថាមនុស្សយុទ្ធរបស់กองតោបប្រទេសនេះអាចនឹងប្រយុទ្ធជាមួយនឹងសត្រូវនៅលើសមរភូមិក្នុងឆ្នាំ2030សរសេរនៅក្នុងទស្សនាវដ្តីកងតោបមេតរូនីសបាននិយាយថាក្នុងរយៈពេល5ឆ្នាំទៀតតំណាក់តំណែងដំបងជាមួយសត្រូវនៅលើសមរភូមិនឹងត្រូវធូរឡើងដោយមនុស្សយុទ្ធ ការអង្គបែបនេះបានធ្វើឲ្យគេនឹកឃើញដល់ខ្សែភាពយន្ត Hollywood រឿង Terminator ដែលមនុស្សយន្តអូតូបានធ្វើសង្គ្រាមសម្រាប់មនុស្សដោយគ្មានមេត្តាទោះបីជាយ៉ាងណាក្តី ការផ្ទុះខ្លាចបែបនេះមិនមែនជារឿងប្រឌិតបែបវិទ្យាសាស្ត្រនោះទេយន្តហោះគ្មានមនុស្សបើកដែលស្វាយប្រវត្តិឬពាក់កណ្ដាលស្វាយប្រវត្តិត្រូវបានគេប្រើរួចទៅហើយនៅក្នុងសង្គ្រាមដើម្បីតាមប្រមាញ់កំណត់គោដៅនិងសម្រាប់មនុស្សនៅក្នុងប្រទេសអ៊ុយក្រែនកងទ័ពរុស្ស៊ីត្រូវបានគេចាប់ប្រកាន់ថាដាក់ពង្រាយយន្តហោះគ្មានមនុស្សបើកបើកការធ្វើប្រហារដែលដំណើរការដោយប្រព័ន្ធ AI Kalashnikov Sala និងនិង Lancet យន្តហោះគ្មានមនុស្សបើក ទាំងពីរប្រភេទនេះមានសមត្ថភាពអាចស្វ័យរិទ្ធនិងបំផ្លាញគោលដៅបានយ៉ាងជាក់ច្បាស់រឿងដែលគួរឲ្យបារម្ភដូចនេះទីដដែលរបាយការណ៍អង្គការសហប្រជាជាតិឆ្នាំ2020បានបញ្ជាក់ថាย un Ha Drone Viphaha ថុន Khakopi ដែលផលិតដោយតូគីត្រូវបានប្រើជាលើកដំបូងក្នុងសមរភូមិនៅប្រទេសលីប៊ីដែលហិតហួដូចសង្គ្រាមបើយោងតាមក្រុមហ៊ុនផលិត Khakopi អាចដំណើរការទាំងស្វ័យប្រវត្តិនិងដោយដៃ ហើយថាវាប្រើខុសក្បាលមនុស្សយន្តនិងប្រើប្រព័ន្ធវិភាករូបភាពពិតប្រិតប្រឆាំងនិងគោលដៅរបស់វារីឯកាលពីឆ្នាំ2021ប្រទេសអ៊ីស្រាអែលបានបង្ហោះយន្តហោះគ្មានមនុស្សបើកដែលដឹកនាំដោយប្រព័ន្ធ AI ដើម្បីអនុវត្តវិប្រហាប្រជុតហាម៉ាស់នៅក្នុងអវ័យដែលគេជឿថាជាការប្រាស្រ័យបច្ចេកាយកព្វជាដំបោករបស់ពិភពលោក បាទប្រធានទីតីគោរពក្រាបអានបាទនេះតែកតែងតឹងអង់គ្លេសនិងប្រើប្រាស់មនុស្សយន្តសម្រាប់សមរភូមិប្រយុទ្ធនៅក្នុងឆ្នាំ2030បាទហើយចំពោះអតីតព័រមីនទីដាច់សូមជម្រាបតបនេះសូមអគុណសូមគោរពលា